ឹកចាដល់នេះហ្នឹងមានអីបើហឹងខ្លាំងណាស់នេះអូនចង់ចុះទៅឈប់អត់លេខហឹង slow motion បើមិនប្រាក់ action បើហឹងខ្លាំងណាស់នេះអូនចង់ចុះទៅជាមិនគុំគុំគុំខ្ញុំខំណាស់បងទៅអ្នកនេះចិត្តទីបាយបាយខ្ញុំចោលខ្លាចទៀតអូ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 អឺយើងចាំទីបងសៃរបស់លោកឯងតែចូលនោះតើគឺចាំទីបងសៃរបស់លោកឯងតែចូលនោះអឺហត់ចាំមានហត់ហត់មកហត់មកគ្រប់អឺចាំអឺវាក៏ល្អមកណាតែមនុស្សប្រុសតែមនុស្សប្រុសដូចជាលោកតែមនុស្សប្រុសសៃបែបអឺមិនយល់ទេមិនយល់ទេមិនយល់ទេអូកើតអូកើតអឺអឺទីមានឈ្មោះគាត់កុំមកកូនទីសិនមកមកពេលទៅពេញជាបរិឈាមហ្នឹងហ្នឹងហើយបាទជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាការដែលរៀបចំ rehearse គាត់ដូចជាសំឆាកសំប្រូលនៅក្នុងរឿងម្ចាស់កៃដំបាញវគ្គថ្មីមកបន្តទៀតហើយបាទពេលនេះយើងដាក់ scene ចម្រុះឲ្យចូលគ្នាដោយសារតែការថតហ្នឹងយើងរៀបចំ schedule timeline ថតហ្នឹងគឺជាប់គ្នាអញ្ចឹងទៅស៊ីនពីម៉ាស៊ីនទៅម៉ាស៊ីនវាមានស៊ីនការដែររំចង់នៅពីទូរំចង់កំមក៏ដូចជាម៉ែឪនឹងមិនតាន់មានកូនមានចៅអីអញ្ចឹងណាបាទហើយដល់អញ្ចឹងទៅនេះគឺជាសកម្មភាពទូទៅនៃការរៀបប្លង់ក៏ដូចជា rehearse action របស់តួមួយមួយឲ្យគាត់យល់ពីថាអឥឡូវប្រូនេះម្ដងនេះនិយាយត្រឹមនេះគាត់ត្រូវធ្វើម៉េចគាត់នៅតាអីតាអីចឹងត្រូវដេប្រសេយ៉ាងម៉េចអីយ៉ាងម៉េចចឹងទៅបាទនេះគឺតួអង្គលោកស៊ូនពិសិដ្ឋលោកសិនដំណៀងកញ្ញាម៉ាច់ដាវីក៏ដូចជាប៉ុពេចបាទហើយនឹងខារីសាក៏ដូចជាតួអង្គក្មេងៗនៅពីទូចទាំង3អ្នកជុំគ្នាជាមួយនឹងលោកស៊ុនពិសិដ្ឋដែលជាដង្ខៅផាន់ដែលគាត់បានមកលេងផ្ទះរបស់ម៉ាច់ដាវីដែលជាស្ថីនីខេម៉ាអញ្ចឹងណាបាទហើយអញ្ចឹងគេមកនិយាយគ្នាប្រកកូនប្រកចៅនៅពីទូចមួយគ្នាហើយអញ្ចឹងទៅបាទដល់អញ្ចឹងទៅពួកយើងក៏បានសង់តង់គ្នាឲ្យលេងជាមួយក្មេងធម្មតាតែមនុស្សចាស់និងកូនក្មេងលេងមួយគ្នាវាពិបាកចូលគ្នាអញ្ចឹងណាបាទហើយអ្វីដែលខ្ញុំសនំពតទូចឲ្យបងប្អូនជួយ like និង share ហ្នឹងគឺថាយើងនៅមាន footage behind the scene នេះជាច្រើនទៀតបាទប្លង់ឈុតក្រោយឆាកក្រោយក្រោយអញ្ចឹងនៅច្រើនទៀតអញ្ចឹងបងប្អូនអាចជួយ like share comment ឬក៏ដូចជា mention បងប្អូនដែលគាត់ចង់ទស្សនាឈុតឆាកទាំងអស់នេះក៏ដូចជាអ្នកដែលចូលចិត្តទស្សនាឈុតឆាកក្រោយឆាកនៃការថតរឿងមួយមួយមិនថារឿងនេះទេរឿងអីផ្សេងផ្សេងក៏ដោយបងប្អូនបាទសូមឲ្យពួកគាត់បានឃើញទាំងអស់គ្នាទៅហើយជាពិសេសឲ្យគាត់បានឃើញ page របស់ខ្ញុំបាទ page របស់ខ្ញុំបាទហ្នឹងគឺ content របស់ខ្ញុំគឺបោះតែរឿង behind the scene ក៏ដូចជាសម្ភាសតារាបាទរឿងរ៉ាវក្រៅឆាកក៏ដូចជាដំណើរកំសាន្តផ្ទាល់របស់ខ្ញុំបាទទាំងក្នុងនិងក្រៅប្រទេសបាទហើយអ្វីដែលសំខាន់នោះគឺឈុតក្រៅឆាកនៃការដឹកនាំរបស់ខ្ញុំមកផ្ទាល់តែម្ដងបាទមិនថារឿងឬក៏ MV ឬក៏រឿងខ្លីរឿងវែងទេបងប្អូនបាទអញ្ចឹងអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នាទស្សនាដោយរីករាយនៅសម្លេងដើមរូបភាពដើមទាំងស្រុងដូចតទៅពីព្រោះថាខ្ញុំអត់ចង់ for you over រំខានឲ្យញ៉ៃញ៉ៃទីទៅលើកងសលេងគ្នាទៅវិញទៅមកទេបាទអញ្ចឹងសូមទស្សនាដោយរីករាយតែកុំភ្លេចណាជួយ like និង share វីដេអូមួយនេះបានច្រើនច្រើននេះផងបាទសូមអរគុណបាទ
កាមេរ៉ាផងណាចាប់ទុកកាមេរ៉ាណាពេលដែលកប់ឈរបញ្ចាំឲ្យទុកកាមេរ៉ាលួចបិទឆិតមិនចេះមកណាស់ចាអឺណាស់ចាអឺតោះហើយខ្លាំងណាស់នេះឯងទៅណាអឺយ៉ាហើយហឹបចាដៃនេះណានេះឯងទៅហឹបខ្លាំងណាស់នេះចុះចុះអូអានេះហឹប slow motion បើមិនប្រាក់ action បើហឹបខ្លាំងណាស់នេះចុះចុះអាយកូនជួយមកវិញជួយមកវិញអូខេអូខេមកមកកូនមកមកនេះខ្ញុំជួយហូបឲ្យពេញហើយឡើងមកជួយតែនេះអឺបាត់ហើយអូខេបាទបងបាយរាំឡើងឈប់មកអត់ទៅតនេះអីទៅទៅវិញណាអត់ឈឺទៅបាទនេះនេះឯងជួបហើយណាជួបទៅទៅទេជួបអ្នកនេះជួបទៅញ៉ាំញ៉ាំខ្លាញ់ទៅអូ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 អាយដែលចូលនោះតោះគឺចង់ទីអស់ហើយបងអាយដែលចូលនោះអឺអត់ចាំញ៉ាំផាត់ផាត់បុកផាត់បុកអឺចាំអឺវាក៏ល្អមកណាតែមិនដឹងប្រុសតែមិនដឹងប្រុសដូចជាអឺមិនដឹងអីទេមិនដឹងអីទេមិនដឹងអីទេអឺអឺ